ចាំឲ្យបងជូនទៅទៀតអូនសំឡាញ់មិនបាច់ទេខ្ញុំចេះដើរខ្លួនឯងហើយចេះចេញពីមុខខ្ញុំបើបងមិនចេញចង់ធ្វើយ៉ាងម៉េចបើមិនចេញទៀតខ្ញុំនឹងស្រែកឥឡូវនេះអូនបាញ់ស្រែកស្រែកទៅអូនសំឡាញ់កុំនិយាយច្រើនជួយមាត់ណាយើអ្នកបានពីចាស់ផងជួយខ្ញុំផងលោកព្រោះឯងហ៊ានធ្វើបាបមិនត្រូវតែខ្លួនផងហើយជឿបែកបាល់ឯងអីយ៉ាយាស្មានតែខ្លាំងហើយហើយកុំចូលមកឯងហើយកុំចូលមកយ៉ាងម៉េចហើយណានអរគុណច្រើនហើយលោកបើគុណតែបានលោកជួយមិនដឹងយ៉ាងម៉េចទេខ្ញុំមិនអីទេណានាងណានាងឈ្មោះអ្វីដែរខ្ញុំឈ្មោះឧបផាណានាងពិតជាស្រស់ស្អាតណាស់តើខ្ញុំចូលស្ដីដណ្ដឹងនាងតើណានាងគិតយ៉ាងម៉េចដែរខ្ញុំជាស្រីខ្មែរបើលោកចូលតាមផ្លូវទៅតាមច្បាប់ក៏ខ្ញុំមិនប្រកាច់អ្វីដែរមកទីនេះមានកាយដែរបាទលោកអ៊ំរស់ថ្ងៃនេះខ្ញុំត្រូវលោកបាក់ណាឪពុកម្ដាយក៏ឆ្លាប់ចោលខ្ញុំទាំងតូចអូអានេះឈ្មោះដងហើយរាល់ថ្ងៃរស់រសាធ្វើស្រែចម្ការតែចៃដនអីថ្ងៃមួយខ្ញុំបានជួបឧបផាហើយខ្ញុំបាទមានចិត្តឡាញ់នាងជាខ្លាំងទើបថ្ងៃនេះខ្ញុំមកចូលស្ដីដណ្ដឹងនាងខ្ញុំថាអ៊ំប្រុសអ៊ំស្រីក៏មកកែប្រកាន់ខ្ញុំព្រោះខ្ញុំអត់មានចាស់ទុំមកជាមួយទេអើអើមិនអីទេខ្មួយបើខ្មួយកំព្រីកំព្រីអញ្ចឹងក៏មិនដឹងអ៊ំប្រកាន់យ៉ាងម៉េចដែរតែចាំអ៊ំសួរចិត្តកូនសិនអរគុណត្រណាមៀយ៉ាងម៉េចដែរកូនក្មួយខាងនេះគីមករត់ដណ្ដឹងខ្លួនឯងហើយខ្លួនឯងគិតយ៉ាងម៉េចយ៉ាងម៉េចដែរកូនស្រែកលឿនពុកម៉ែចុះក្មួយដល់អង្គុយលេងទីនេះសិនហើយណាអំទៅភាសាលោកខាងក្នុងផ្លែបាទអំអ្នកនាងសុខសប្បាយទេសុខធម្មតាទេលោកខ្ញុំមិនដែរអោវាគួរលើកអាទឹកនឹងអត់មើលទៅដូចជាក្រំបាក់ណាខ្ញុំក៏គិតអញ្ចឹងដែរឯងមើលទៅពិបាកខ្លួនយើងងាប់ហើយតែបើយើងមិនលើកអោយអ្នកភូមិមកកត់ជានិយាយដើមយើងមិនខាមបើអញ្ចឹងធ្វើយ៉ាងម៉េចទៅអោវាអញ្ចឹងយើងដាក់លក្ខណៈដែរពិបាកអោវាទៅអញ្ចឹងតែអោវាអំបានពិភាក្សាគ្នាហើយអំយល់ព្រមលើកឲ្យតែអំមានលក្ខខណ្ឌក្មួយត្រូវតែតាមទឹកឲ្យបាន3យប់3ថ្ងៃសិនបើក្មួយធ្វើបានអំយល់ព្រមលើកកូនស្រីឲ្យ
នឯងទេអ៊ំប្រុសឯងទេអ៊ំស្រីដើម្បីបុខាខ្ញុំធ្វើឲ្យបានអឺអឺឲ្យឲ្យគួយអញ្ចឹងខ្ញុំលាអ៊ំប្រុសអ៊ំស្រីឲ្យនៅបុខាទៅទៀតសិនហើយអឺចាំគួយយកឆៃខ្ចីមកដល់កូនអញព្រោះនេះស៊ីកើអត់ទេម៉ែវាអូយអាវិញមកលេសសំមកឯងហាខំតាំងច្បក់ដឹងស្អីទីពុកម៉ែដែលលក្ខណ្ឌនឹងចង់ឲ្យខ្ញុំអេហើយអ៊ំប្រុសអ៊ំស្រីឥឡូវខ្ញុំត្រៀមរួចរាល់ហើយអើអើឡើយក្មួយក្មួយមានពេល3ថ្ងៃសម្រាប់ការសាកល្បងនេះបើក្មួយអាចតាមទឹករយៈពេល3យប់3ថ្ងៃនេះបានអ៊ំនឹងលើកកូនស្រីឲ្យអរគុណច្រើនឲ្យអ៊ំប្រុសអរគុណច្រើនឲ្យអ៊ំស្រីខ្ញុំនឹងព្យាយាមធ្វើឲ្យបានអើអើល្អឲ្យក្មួយជូនពូសំណាងល្អណាស់ក្មួយតោះឲ្យវាទៅវិញជួយមើលមើលលោកវិលួយចេញពីទឹកអីអេមកវាលើកដៃអាំងភ្លើងណែអ្នកកំឡោះយើងផ្ដាច់កូនពីឯងហើយហេតុអីដែរអ៊ំប្រុសហេតុអីដែរអ៊ំស្រីយើងឃើញច្បាស់ចិត្តតែឯងលើកដៃអាំងភ្លើងអើមែនហើយមិនបានឯងធ្វើខុសដំណំរបស់យើងខ្ញុំមិនបានធ្វើខុសទេអ៊ំប្រុសអ៊ំស្រីខ្ញុំគ្រាន់តែលើកដៃលេងតើភ្លើងឆេះលើកំពូលភ្នំឯណោះធ្វើមិនក្តៅដល់ខ្ញុំកុំដោះតាយើងផ្ដាច់កូនហើយខ្ញុំមិនសឹកចិត្តទេអ៊ំប្រុសអ៊ំស្រីបើឯងសឹកចិត្តឯងទៅប្តឹងដល់ណាដល់ទៅហេតុអីអ៊ំប្រុសអ៊ំស្រីធ្វើបែបនេះ